Thank you.
នេះគឺបទភំភួងនេះបទកូរ៉េធំលេងបុរាណThank you.
គឺបាត់លោមនាង
Thank you.
Thank you.
តាន់បានថតឯតាថតដូចអត់កើតសោះបើតខេដូចមានខ្ទង់វាកលិកលិះដល់ព្រោះធ្វើទៅជាជ្រុលព្រោះកលិះអត់ឃើញអត់ដែលត្រោវតខេខ្ញុំវាចាក់ដែលថតតែឯងវាត្រោខ្ញុំអត់ដែលដល់តែធ្វើមកកលិះមកលិះទៅយឺខ្ញុំនឹងទៅណាប្លំនេះអស់ដូចតខេឯតខេមានខ្ទង់រាប់ម្ដងទៅ2-3ម្ដង2-3ខ្ទង់4ខ្ទង់អញ្ចឹងទៅអត់ត្រោរាប់អត់កើតទេច្រឡំគ្នាអស់តែមិនស្អីទៅបានតាណាតែយកប៉ុណ្ណឹងបរៀនមើលសិនមើលបើមិនកើតទេចាំខែពីអីមកណាមកបរៀននេះ3-4ខែមើលខ្លួនកើតអឺចឹងខំរៀនយកបានទេតាអូខេបាយThank you.
Thank you.
ទៀតThank you.
ទៀតThank you.
Thank you.
អមចាំសាមកឡងទីធ្វើបន្តិចទៅចាំមកចាំតទៅទៀតចុចវានឹងតទៅទីចំណាំមួយព្រះវិញហើយតទៅទៀតនេះសំបករហយបងវាចេញសាច់ហើយThank you.
Thank you.
ចូលដល់ហើយណាដល់បន្ទប់វិញណា